Luật sai môn ni, anh ụp thiên công bậc xa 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 dọa có sốc rục hạ kỳ rí. Đại rôn cụ đòi cụ thân nạ trả ra chó, xôm thay anh ông nó côn giang chơi chơi châm phù ai đom xa rọt thá. Bậc thiên xa xa dọa có khách bắt đầm bóng, nâng ai đom sốc nít trả. Anh ụp thiên xa xa dọa có khách bắt đầm bóng, tờ tuôn bần tục cho chuối sốc rục hạ kỳ rí. Bạn khi nhóm bạc sai môn ni, bạc xôm rục chung nghiệp xu bạc, khi nhóm bạc đề ជាជនរងគ្រោះបាទបានសម្ដែងនៅអារម្មណ៍ត្រេកអរណាស់បាទនៅពេលដែលបានឃើញសារលិខិតបាទចូលរួមរំលែកទុកបាទពីអាយដមបាទសរដ្ឋាដែលជាប្រធានក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាបាទខេត្តបាត់ដំបងបាទដែលបានឃើញសាររំលែកទុកពីអាយដមបាទសុកនិតជាបាទនិងអាយដមមមដរ៉េតបាទក្នុងនាមខ្ញុំបាទជា អនុធានបាទនៅស្រុកលោកខគិរីបាទសូមសម្ដែងនៅការបាទត្រេកអរយ៉ាងខ្លាំងបាទសូមជូនពរបាទអាយដមទាំងបីបាទដែលបានយកចិត្តទុកដាក់ដល់ក្រុមគ្រួសាររបស់ខ្ញុំបាទបាទដែលខ្ញុំបាទមានទុកជាតងន់ដោយជួបឧបតវត្តហេតុគ្រោះអាចារ្យចរការពីថ្ងៃទី10ខែសីហាឆ្នាំ2022កន្លងទៅនេះបាទបណ្ដាលឲ្យមេដាបានស្លាប់ ចំណែកឯឪពុករងរបួសធ្ងន់ហើយខ្ញុំបាទនេះក៏បាក់ដៃរងរបួសធ្ងន់ដូចគ្នាបាទមិនទាន់បានទៅវាហើយទឹកចិត្តរបស់ឯកដំទាំងបីរូបដែលបានយកចិត្តទុកដាក់ជាមួយកូនចៅជាមួយខ្ញុំបាទដែលជាក្រុមការងារនេះបាទខ្ញុំបាទមិនភ្លេចគុណទេបាទហើយខ្ញុំបាទសូមសម្ដែងការដឹងគុណយ៉ាងជ្រាលជ្រៅបាទចំពោះសារចូលរួមរំលែកទុកបាទក៏ដូចជា បច្ច័យបាទដើម្បីចូលរួមនៅបុណ្យសពអ្នកម្ដាយរបស់ខ្ញុំបាទក្នុងនាមខ្ញុំបាទជាកូនបាទជាកូនភាសាបាទជាកូនបង្កើតនិងជាកូនភាសារបស់អ្នកម្ដាយបាទសូមលើកម្រាមដៃ10បាទសូមគោរពបាទថ្លែងអំណរគុណបាទនឹងជូនពរបាទដល់ឯកដំរួមជាមួយនឹងក្រុមការងារបាទសសយកតទាំងអស់បាទដែលបានចូលរួមរំលែកទុកនិងឧបត្ថម្ភបាទដល់ពិធីបុណ្យសពម្ដាយខ្ញុំនេះបាទ សូមជូនពរឲ្យជួបប្រទះទៅនឹងសេចក្តីសុខសុវត្ថិភាពបាទគ្រប់ពេលវេលាបាទរកទទួលទានមានបានបាទសុវត្ថិភាពនៅក្នុងការធ្វើដំណើរបាទសូមអរគុណបាទ Provida ទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2018 ISO 22000 2018 HACCP និង GMP Provida ទឹកស្ព្រីងសុខភាព